វៀតណាមចម្លៀសប្រជាជនចេញពីជិតក្រុងហាណូយក្រោយទឹកភ្លៀងវាយលុកឥតឈប់ឈរអ្នកស្រុកនៅជិតទីក្រុងហាណូយបានកំពុងប្រឈមមុខនឹងការជំនិចក្នុងចម្រូវ50សង់ទីម៉ែត្របន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងកាលពីយប់ថ្ងៃប្រហោះពលរដ្ឋវៀតណាមរស់នៅតាមជិតក្រុងជាច្រើនបានបង្ខំចិត្តចម្លៀសខ្លួនរួមទាំងរបស់របរប្រើប្រាស់មានគោក្របីចេញពីតំបន់ទឹកលិចទៅកាន់ទីទួលមានសុវត្ថិភាពជាបណ្ដោះអាសន្ននេះបាយងតាមការចុះផ្សាយរបស់សារព័ត៌មាន VN Express បដ្ឋា ਮੰ ត្រីវៀតណាមបានឱ្យដឹងថាក្រុមអ្នកស្រុកចាប់បដើមធ្វើដំណើរទៅកាន់សាឡាបដ្ឋធម្មសុខសាស៊ុនម៉ៃដើម្បីរកកន្លែងច្រកកោនជាបណ្ដោះអាសន្នម៉ូតូនិងរទជនរាប់សិបគ្រឿងត្រូវបានចតនៅមាត់ទ្វារភូមិដោយសារទឹកបានជ overflow ធំតាំងពីម៉ោង6:00ដោយកំពស់ទឹកកើនដល់ជម្រៅ50សង់ទីម៉ែត្រនៅឡែកស្រុកចុងម៉ៃនៃទីក្រុងហាណូយគឺជាតំបន់ទីបដែលជាឫរឿយរងផលប៉ះពាល់ដោយទឹកជំនន់និងលំហូរនៅក្នុងតន្លេបាយ នៅពេលមានភ្លៀងធ្លាក់កម្រិតទឹកក្នុងតលីនឹងកើនឡើងហើយជំនិចស្រុកចងមៃតាមដងប្រជាពលរដ្ឋបានដឹងថានៅវិលាមង5ល្ងាចទឹកតលីមានចំងាយ20សង់ទីម៉ែត្របណ្ោះពីផ្លូវនិងទម្លុះចូលផ្លូវធំយ៉ាងលឿននិងទម្លាយចូលផ្ទះប្រជាពលរដ្ឋជាច្រើនរៃខ្នងនៅស្រុកបន្តអាះអាងថាឆ្នាំនេះទឹកឡើងលឿនពេកពេលខ្ញុំដាក់ក្រែក្នុងគន្លែងខ្ពស់ទឹកបានទៅដល់រុយសាច់ទៅហើយលើសពី50សង់ទីម៉ែត្រ កំពពោះទឹកបានហក់ឡើងកាន់តែខ្លាំងឡើងៗនៅច ong ភូមិបៃសាដោយក្រុមគ្រូសារបានយកសំភារៈទាំងអស់របស់ពួកគេទៅដាក់កន្លែងទីតួលមានសវត្ថិភាពលោកងូយិនម៉ាញ់ហាប្រធានក្រុមស៊ុនម៉ៃបាននិយាយថាអញ្ញាធិរបានជម្រះមនុស្សចាស់និងកុមារជាង10នាក់បន្ទាប់ពីទៅកាន់ទីតួលសវត្ថិភាពលោកមានប្រសាសន៍ថាសមាជិកកងជីវពលអ្នកស្ម័គ្រចិត្តនិងទីហ៊ាននៅក្នុងតំបន់បាន ត្រៀមខ្លួនជាស្រេចក្នុងការឆ្លើយតបទៅនឹងចំណន្តឹកដ៏ខ្លាំងក្លានេះចំពោះអត្តបតព័រមីននេះសូមជម្រាបតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគោរពលា